ប្រិមិតជាទីមេត្រីនៅចាំព្រះសង្ឃខ្មែរលបិយសាច់នំធុំធុំទេពេលនេះលៀចចាក់សិខាប៉ុនខ្លាយជាក្រោះភ្លាមចេះរៀងសង្ហាភ្លែនខិតបាត់ដំបងពិតណាស់ព្រះសង្ឃខ្មែរមួយអង្គលបិយឈ្មោះមិនធម្មតាទេក្រៅពេលបញ្ចេញសាច់នំធុំធុំធ្វើឲ្យមហាជនភ័យច្រានស្ទើមិនជឿថាជាព្រះសង្ឃខ្មែរហើយក៏មិនមែនជាព្រះសង្ឃពិតប្រាកដនោះ ពេលនេះប្រកាសលេជាសិក្ខបតហើយក្នុងពេលថ្មីថ្មីនេះជាមួយគ្នានេះបន្តពីលេជាសិក្ខបតរួចមហាជុងសង្កេតឃើញអន្តិតរូបនេះចៃសម្រស់ជារៀងសង្ហាខ្លួនផ្លែមើលទៅមិនចាញ់សម្រស់តារាប្រុសល្បីៗខ្មែរពုန်មានទេ ជាងនេះទៅទៀតនោះគឺសាច់ដុំរបស់អន្តិតរូបនេះកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍កាន់តែខ្លាំងព្រោះឃើញរូបភាពដំងដំងមើលទៅស្រដៀងនឹងតារាប្រុសជនជាតិកៃគូបញ្ជាក់ផងដែរថាថ្មីៗនេះទំព័រ Facebook ផ្ទាល់ខ្លួនរបស់អន្តិតរូបនេះបានបង្ហោះក្តែងក្តែងយ៉ាងដូចនេះថារីករាយថ្ងៃខួបកំណើតរបស់ខ្ញុំ Happy Birthday to me ខ្ញុំព្រះការករុណាខ្ញុំបានបានលាចាក់សិក្ខាបទហើយសូមเตียนជ្រៀមនិងជ្រៀមចាប្រិមិតមួយចំនួនធំច្បាស់ជាមិនភ្លេចនោះទេនៅព្រះសង្ឃដែលមានរូបរាងសង្ហាមួយអង្គនោះហើយពេលនេះក៏បានប្រកាសលាចាក់សិក្ខាបទហើយក៏បានក្រងនៅសំលៀកបំពែរបស់សមាជជនយើងមើលតើគឺពិតជាកាន់តែស្រស់សង្ហាមែនទេ កាន់តែទទួលបានការចាប់អរំខ្លាំងពីសំណាក់មហាជនជាពិសេសនារីនារីកាន់តែលួចក្រឡេកមើលនិងមានអ្នកខ្លះលួចផងបណ្ដើបណ្ដើហើយចាហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា